ទូកាសរសើរតនភិបមន្ត្រីមង្គលការកូនប្រុសអាយចត្រំវែងសុកសានស្រស់ស្អាតខ្លាំងប្រៀបដូចនៅក្នុងរឿងនិទានក្នុងពិធីមង្គលការនៃកូនប្រុសរបស់អាយចត្រំវែងសុកសានកាលពីកន្លងទៅនោះគេក៏សម្គាល់ឃើញមានវត្តមានចូលរួមដល់ខ្ពង់ខ្ពស់ពីសំណាក់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជា ព្រមទាំងនៅមានមន្ត្រីក្នុងជួររដ្ឋាភិបាលជាច្រើនរូបទៀតផងដែរដើម្បីធ្វើជាសាក្សីស្នេហ៍របស់កូនកំឡោះកូនក្រមុំអ្វីកាន់តែធ្វើឲ្យមហាជនស្ងប់សរសើរមិនដាច់ពីមាត់នោះគឺពិធីមង្គលការរបស់កូនប្រុសអាចដាំវែងសុកសានគេបានឃើញមានការរៀបចំតុបតែងយ៉ាងល្អប្រណិតនិងស្រស់ស្អាតបំផុតទៀបដោយឋានសួគ៌នៅក្រៅមេឃហើយមង្គលការនេះដែរត្រូវបានសាធារណជនលើកឡើងថា ជាពិធីដ៏ធំមួយដើមឆ្នាំ2021ព្រមជាមួយនឹងការជូនពរឲ្យកូនកំឡោះកូនក្រមុំស្រឡាញ់គ្នានិងជួបតែសុភមង្គលជារៀងរហូតទៅ